អសរងគជនជាទីមេត្រីនៅក្នុងឱកាសអញ្ជើញប្រកាសចូលកាន់មុខដំណែងអភិបាលខេត្តបាត់ដំបងនាយប្រាក់ខែទី11ខែតុលាឆ្នាំ2021សំដេចករាជハមសោកខេងអបាទនិយរដ្ឋមន្ត្រីបានថ្លែងថាឆ្នាំ2021នេះរាជរដ្ឋាភិបាលមិនរៀបចំបរិដេកពិធីបនអមតុកបណ្ដាច់ប្រតិតអមបុកនិងសំពះប្រខែនោះទេដោយសារបញ្ហាជំងឺ Covid-19 សម្ដេចក្រឡាハមសខេងអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃបានថ្លែងថាឆ្នាំ2021នេះរាជរដ្ឋាភិបាលនឹងមិនរៀបចំព្រះរិច្បិធិបន់អមទុកបណ្ដែតប្រតិទិតអអំបុកនិងសម្ពះព្រះខែនោះទេដោយសារតែបញ្ហាជំងឺ Covid-19 សម្ដេចក្រឡាハមសខេងបានបង្ហើបបែបនេះនៅក្នុងឱកាសអញ្ជើញប្រកាសចុះកម្មមុខតំណែងអភិបាលខេត្តបាត់ដំបងនៅថ្ងៃទី11ខែតុលាឆ្នាំ2021សម្ដេចក្រឡាハមសខេងបានបញ្ជាក់យ៉ាងដូចនេះថា ไอ้เรื่องนี้ยืงโจมตอแค่ตัวล้าคือแค่ดอกตามการสัมภาษบอรีเราถ่บ้าคือชั้นทนี้ยืงเหมืนบอลฝึกบนอมตุ่ออมบกโดนเหมือรชั้นทบนบนเทโดยสาปายหาโควิดนี่เอง បន្តបីជាមិនអាចរៀបចំព្រះរាជពិធីបុណ្យជាតិដរធំនេះបានសម្តេចក្រឡាហោមក៏បានកោតសរសើរពីយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 របស់រដ្ឋរដ្ឋាភិបាលកម្ពុជាដែលទទួលបានផលគួរជាទីមោទនៈនៅក្នុងឱកាសនោះសម្តេចក្រឡាហោមថែមទាំងបានបន្តជំរុញឲ្យប្រជាពលរដ្ឋចូលរួមអនុវត្តនូវវិធីនានាការ៣កុំនិង៣ការពារជាពិសេសរៀនរូសតាមគន្លងថ្មីនៅក្នុងបរិបទនៃជំងឺរាតត្បាតមួយនេះ